បាទសួស្តីបាទពុកម៉ែបងប្អូនបាទថ្ងៃនេះគឺជួបជាមួយនឹងខ្ញុំម្ដងទៀតហើយបាទឆៃរ៉ាចាស់ឆ្នាំតូក្រអអេអឺហើយខ្ញុំមានម៉ូតូលក់មួយទៀតហើយប៉ុន្តែមិនមែនរបស់ខ្ញុំលក់ទេគឺម៉ូតូរបស់គេទេអឺគឺម៉ូតូ KTM RC បាទម៉ាស៊ីន 200cc ហើយម៉ូតូនេះម្ចាស់គាត់ជិះឡានហើយអញ្ចឹងទៅគឺគាត់អត់សូវបានជិះទេម៉ូតូនេះគឺពេលខ្ញុំទៅពេញគឺគាត់ណាត់ខ្ញុំមកហើយម៉ូតូអត់បានលាងទឹកអីទេព្រោះដោយសារម៉ូតូនេះតែងមកទុកដល់គ្នាបាទដោយសារតែម្ចាស់គាត់ជិះតឡានទេអញ្ចឹងទៅក៏គាត់ទាញម៉ូតូវិញមកជិះហើយសិតតែដីគឺម៉ូតូនេះគឺស្អាតមែនទែនហើយសម្រាប់អ្នកដែលចង់បានអីគឺម៉ូតូលក់តម្លៃសមរម្យមែនទេគឺ2000ជាងមានពន្ធមានអីត្រឹមត្រូវគ្រាន់តែផ្លាកលេខអត់ទាន់បានធ្វើទេគឺម៉ូតូនៅគូសំហើយបើលៀងទឹកចេញគឺខ្ចីញាញ់តែម្ដងមិនតែអត់មានលៀងអីទេអ្នកនរគ្នាមើលទៅគឺខ្ញុំអត់បាច់ចាំញ៉ៃញ៉ៃច្រើនទេគឺថតយកបរិហាញចែកជូនអ្នកនរគ្នាមើលតែម្ដងហើយខ្ញុំយកសលេងមកបញ្ចូលនៅផ្ទះទេដោយសារតែនៅកន្លែងហ្នឹងគឺឡានច្រើនអីច្រើនអញ្ចឹងគឺ KTM RC ម៉ាស៊ីន 200cc អ្នកនរគ្នាមើលទៅគឺសម្រាប់អ្នកដែលស្រឡាញ់ RC អាចតាក់ទងបានខ្ញុំមានដាក់លេខរបស់គាត់នៅហ្នឹងនៅក្នុង descriptionម៉ូតូនេះគឺនៅកន្លែងហាត់ប្រានហើយម៉ូតូនេះគឺនៅរាជធានីភ្នំពេញប៉ុន្តែគាត់មកហាត់ប្រានអញ្ចឹងដោយសារតែគាត់ណាត់ខ្ញុំទៅជួបនឹងយកម៉ូតូមកហើយអត់បានលៀងបានអីទេហើយមើលទៅគឺទុកចោលដីផងពីងពីងផងអីផងហើយម៉ូតូនេះគឺកម្លាំងវាល្អមែនទែនហើយល្បឿនរបស់វាក៏គួរសមដែរគាត់ថាខ្ញុំអត់សូវដឹងជារបៀបរបបពីម៉ូតូនឹងប្រហែលទេអរដោយសារតែខ្ញុំជិះតែ Exciter អត់ធ្លាប់ជិះម៉ូតូនឹងទេហើយម៉ូតូនឹងគឺជិះទៅគឺឃើញរាងស្អាតមែនទែនហើយក៏វាដូចជាឌូកធម្មតាដែរម៉ាស៊ីននេះគឺវាធន់មែនទែនតម្លៃ2000ជាងអ្នកនរគ្នាអាចតាក់តងបានបាទKTM RC ហើយម៉ូតូនេះវាមិនមែនថាស្អាត 100% មកទេអ្នកនរគ្នាបាទប៉ុន្តែយើងទិញទៅយើងអាចជិះកែកុនអីខ្លះមិនមែនតាខូចម៉ាស៊ីនខូចអីទេណាអ្នកនរគ្នាបាទគាត់ថាវាមានប៉ះពាល់អីតិចតួចអញ្ចឹងខ្ញុំនិយាយត្រង់ត្រង់ហ្មងអត់បាច់ចាំលាក់បាំងអីទេវារឿងមានប៉ះពាល់ក្អាវអីតិចតួចប៉ុន្តែមិនមែនខូចម៉ាស៊ីនខូចគ្រឿងភ្លើងខូចអីទេម៉ូតូនេះអាចនិយាយបានថាវាត្រឹម 90% អីអ្នកនរគ្នាអាចយល់ហើយខ្ញុំនិយាយប៉ុណ្ណឹងបាទគឺវានៅស្អាត 90% វាអត់ដល់ខ្ញុំអត់និយាយដល់ 100% ទេនឹងអញ្ចឹងអ្នកនរគ្នាយល់ហើយបាទបានយ៉ាងអរគុណមែនទែនលោកម៉ែបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះហើយកុំភ្លេចចុច Subscribe ហើយ Channel របស់ខ្ញុំថ្មីមួយផងបាទហើយពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe YouTube Channel របស់ខ្ញុំថ្មីបាទខ្ញុំមានដាក់ link នៅខាងក្រោមបាទហើយនឹងបោះពួកម៉ាក់របស់ខ្ញុំមួយដែរបាទអរគុណបាយបាយទាំងអស់គ្នាចាំជួបគ្នាវីដេអូក្រោយ